លោកស្រីហារីអាចនឹងផ្លាស់ប្តូរវោហារសាស្ត្រចំពោះសង្គ្រាមនៅកាសាប្រសិនបើជាប់ឆ្នោតក្រោយពេលជឿទុកចិត្តពីលោក Joe Biden ប្រធានាធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នធ្វើជាបេក្ខភាពឈរឈ្មោះបោះឆ្នោតប្រធានាធិបតីនៅចុងឆ្នាំនេះលោកស្រី Kamala Harris ត្រូវបានគេជឿថាអាចនឹងនាំមកនូវការផ្លាស់ប្តូរវោហារសាស្ត្រចំពោះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu នៅពេលជាប់ឆ្នោតទោះជាយ៉ាងណាលោកស្រីទំនងជាមិនផ្លាស់ប្តូរគោលនយោបាយរបស់សហរដ្ឋអាមេរិកលើអ៊ីស្រាអែលនោះទេនេះបើយោងតាមការចេញផ្សាយរបស់ NBC News សារព័ត៌មាន RT បានចេញផ្សាយនៅថ្ងៃទី22ខែកក្កដាឆ្នាំ2024បានឲ្យដឹងថាប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រកាសកាលពីថ្ងៃអាទិត្យថាលោកនឹងមិនស្វែងរកការឈរឈ្មោះបោះឆ្នោតឡើងវិញនោះទេហើយបានគាំទ្រលោកស្រី Harris ដែលជាអនុប្រធានាធិបតីធ្វើជាបេក្ខភាពប្រធានាធិបតីវិញម្ដងចាប់តាំងពីពេលនោះមកគណៈបកប្រជាធិបតេយ្យជាច្រើនបានធ្វើតាមប៉ុន្តែលោកស្រី Kamala Harris មិនទាន់ត្រូវបានតែងតាំងជាផ្លូវការដោយគណៈបកនោះឡើយទេលោកស្រី Harris ត្រូវបានគេរំពឹងថានឹងបន្តគោលនយោបាយបរទេសរបស់លោក Bidenប្រសិនបើជាប់ឆ្នោតប៉ុន្តែលោកស្រីហាក់ដូចជាមានឆន្ទៈក្នុងការរីកគុណលោក Netanyahu ជាសាធារណៈនិងបង្ហាញពីការយកចិត្តទុកដាក់ចំពោះស្ថានភាពជនស៊ីវិលប៉ាឡេស្ទីននៅក្នុងតំបន់ Gaza Strip ប្រភពជិតស្និទ្ធនឹងរដ្ឋាភិបាលអាមេរិកបាននិយាយថាលោកស្រី Harris ជាជនជាតិអាមេរិកដើមកំណើតអារ៉ាប់អ្នកបោះឆ្នោតវ័យក្មេងអាចនឹងបាក់ចំហចំពោះលោកស្រី Harris ពីព្រោះលោកស្រីមិនត្រូវបានគេមើលឃើញថាជាអ្នកទទួលខុសត្រូវចំពោះគោលនយោបាយអ៊ីស្រាអែលរបស់លោក Biden ជាមួយគ្នានោះគណៈបកប្រជាធិបតេយ្យសង្ឃឹមថាការដែលលោកស្រីធ្វើជាបេក្ខភាពបោះឆ្នោតប្រធានាធិបតីវាអាចនឹងជួយដល់ការលើកតម្លៃស្ត្រីផងដែរលោក Aaron David Miller សមាជិកជាន់ខ្ពស់នៃក្រុមអ្នកវិភាគគោលនយោបាយបានឲ្យដឹងថាតំណែងប្រធានាធិបតីរបស់លោកស្រី Harris អាចបណ្ដាលឲ្យមានអេរយាប័តវោហាសាសដែលមានតុល្យភាពជាងមុនលោក Miller បាននិយាយថាលោកស្រីច្បាស់ជានឹងមានការអាណិតអាសូរកាន់តែច្រើននៅពេលដែលនិយាយអំពីបញ្ហារដ្ឋប៉ាឡេស្ទីនប៉ុន្តែលោកបានកត់សម្គាល់ថាលោកស្រីទំនងជាមិនដឹកនាំការផ្លាស់ប្ដូរនៅក្នុងគោលនយោបាយនោះទេ